ជំនឿតែងតែមានមិនដាច់រលុបឡើយពីអ្នកដែលមានជំនឿសុខទៅលើរឿងខ្មោចព្រាយបិសាចហើយបើទោះបីជាវិទ្យាសាស្ត្រកាន់តែរីកចម្រើនជឿនលឿននិងមិនជឿទៅលើអបិយជំនឿទាំងអស់នោះក្តីក៏ប៉ុន្តែរឿងរ៉ាវខ្លះអ្នកវិទ្យាសាស្ត្រក៏ក្រវីក្បាលមិនអាចឆ្លើយតបជាមួយនឹងអភូតហេតុខ្លះដែលនឹកស្មានមិនដល់ដូចគ្នាមានករណីមួយដែលគួរឲ្យសង្ស័យគឺការសម្លាប់ខ្លួនទាំងគ្រួសារដែលមានសមាជិកចំនួន5នាក់តែម្ដងករណីនេះកើតឡើងចំពោះគ្រួសារមួយដោយក្នុងនោះមានឪពុកអាយុប្រហែលជា30ឆ្នាំនិងកូនអាយុ13ឆ្នាំម្នាក់10ឆ្នាំម្នាក់និង2នាក់ទៀតគឺជាឪពុកម្ដាយដែលរស់នៅក្នុងបន្ទុកជាមួយគ្នាអាយុប្រហែលជា80ឆ្នាំតាមការសន្និដ្ឋានរបស់អ្នកជិតខាងបានប្រាប់ថាប្រហែលជាមានវិបត្តិបញ្ហាលុយកាក់ពីព្រោះតែម្ដាយនិងឪពុកចំណាស់មានជំងឺប្រចាំខ្លួនមើលមិនជានិងខ្វះលុយកាក់ឲ្យកូនរៀនសូត្រទើបសម្រាប់ចិត្តបបួលគ្នាសម្រាប់ខ្លួនតែម្ដងនៅកន្លែងកាត់ហេតុគេឃើញមានថ្នាំកណ្ដុរជាច្រើនកញ្ចប់និងខ្សែចងកចំនួន2ដោយឪពុកម្ដាយចំណាស់បានចងកសម្រាប់ខ្លួនទាំង2នាក់រីឯឪពុកនិងកូនក្មេងផឹកថ្នាំកណ្ដុរសម្រាប់ខ្លួនស្ត្រីម្នាក់ដែលត្រូវជាប្រពន្ធនិងជាម្ដាយបានរៀបរាប់ប្រាប់គេថាគាត់បានចែកផ្លូវជាមួយនឹងស្វាមីរបស់គាត់6 7ឆ្នាំហើយពីព្រោះតែរស់នៅមិនត្រូវរើគ្នាជាមួយនឹងម្ដាយក្មេងនិងឪពុកក្មេងដោយគាត់បានចោះចែងតែខ្លួនក៏ប៉ុន្តែនៅតែផ្ដល់លុយកាក់ឲ្យកូនតាមលទ្ធភាពដែលអាចជួយបានក្រោយមកគាត់ក៏មកទទួលសាកសពទាំង5នេះយកទៅធ្វើបុណ្យនៅឯវត្តនិយាយអំពីផ្ទះកាត់ហែកខាងលើគឺមានការលងសាហាវខ្លាំងណាស់ហើយក៏សូមបញ្ជាក់ផងដែរថាផ្ទះនេះគឺជាប្រភេទផ្ទះល្វែងនៅម្ដុំនោះមានផ្ទះល្វែងរាប់រយខ្នងឯណោះអ្នកដែលនៅចំផ្ទះរបស់គាត់បាននិយាយថាឲ្យតែយប់ឡើងចាប់ពីម៉ោង2ទៅម៉ោង3យប់គឺឮសំឡេងអូអ៊ីវ៉ាន់ទៅវិញទៅមកឮសំឡេងទឹកហូរដូចជាបែកទៅយកទឹកអញ្ចឹងជួនកាលឮសំឡេងឆាមហូរឮសំឡេងនិយាយគ្នាងុំហើយអ្នកខ្លះឃើញយាយតាទាំងពីរនាក់អង្គុយមុខផ្ទះដោយការពីនៅរស់រត់ទៅគួរខ្លាចជាងនេះទៅទៀតនោះគឺប្រលប់ឡើងក្មេងទាំងពីរនាក់តែងតែរត់បណ្ដេញគ្នាលេងនៅផ្លូវមុខផ្ទះហើយយប់ជ្រៅបន្តិចគេតែងតែឮសំឡេងកោះទ្វារចង់គ្រប់ផ្ទះរហូតដល់អ្នកបណ្ដុំនោះរើចេញពីកន្លែងនោះឡើងស្ងាត់តែម្ដងកន្លងទៅប្រហែល3ទៅ4ឆ្នាំក្រោយមកផ្ទះនេះត្រូវបានគេតុបតែងលាបពណ៌ហើយបើកជួលសាជាថ្មីដោយមាននិមន្តព្រះសង្ឃមកសូត្រមន្តផងដែរកប់ជូនមាន2នាក់ប្តីប្រពន្ធមកពីតាមខេត្តដែលឃើញតាផ្ទះនោះដាក់ជួលក្នុងតម្លៃថោកក៏សម្រេចចិត្តជួលផ្ទះនោះទៅនៅថ្ងៃនោះដោយសារតែរៀបចំអីវ៉ាន់អស់កម្លាំងពេកពួកគាត់ក៏បានហូបបាយរួចចូលបន្ទប់ប្តីតាំងពីក្បាលប្រឡប់នៅពេលនោះប្តីគាត់សំងំបិទភ្នែកក៏ស្រាប់តែឮសំឡេងមនុស្សមួយទឹកនៅក្នុងបន្ទប់ទឹកគាត់ក៏បើកភ្នែកឡើងហើយរកមើលប្រពន្ធរបស់គាត់ដំបូងគាត់គិតថាប្រពន្ធគាត់ជួបបន្ទប់ទឹកក៏ប៉ុន្តែប្រពន្ធគាត់បែរជានៅដេកក្បែរគាត់សោះគាត់មិនបានគិតអ្វីច្រើនទេក៏សំងំដេកទៅវិញនៅពេលនោះស្រាប់តែឮសំឡេងទាញទ្វារបិទមួយទំហឹងដែលធ្វើឲ្យប្រពន្ធរបស់គាត់និងគាត់ភ្ញាក់ផ្អើលព្រមគ្នាតែម្ដងរូបគាត់និងប្រពន្ធបានសម្លឹងមើលមុខគ្នាហើយគិតថាគាត់ភ្លេចបិទទ្វារបន្ទប់ហើយខ្យល់បក់ទៅឮសំឡេងខ្លាំងបែបនេះគាត់ក៏ដេកទៅវិញស្រាប់តែឮសំឡេងប្រពន្ធគាត់ស្រែកយ៉ាងខ្លាំងគាត់បានប្រាប់ទៅប្តីរបស់គាត់ថាបានឃើញមនុស្សពី4ទៅ5នាក់ឈ្ងោកក្បាលមើលមុខរបស់គាត់ហើយមុខរបស់ពួកគេឡើងរលួយមានឈាមប្តីរបស់គាត់ចាប់ផ្ដើមព្រឹកក្បាលហើយប្រាប់ប្រពន្ធថាឲ្យដុតធូបហើយសុំគេថានៅតែមួយយប់ទេព្រឹកស្អែកពួកគាត់នឹងរើអីវ៉ាន់ចេញទៅហើយលុះព្រឹកស្អែកឡើងគាត់និងប្រពន្ធរបស់គាត់ក៏ប្រញាប់ប្រញាល់រើអីវ៉ាន់ចេញពីផ្ទះនេះតែម្ដងរហូតមកទល់នឹងពេលនេះជាង10ឆ្នាំទៅហើយផ្ទះនៅម្ដុំនោះគេតែងតែឃើញក្មេងរត់លេងនៅតាមផ្លូវជ្រីរឿយបើទោះបីជាផ្ទះនេះត្រូវបានគេរុះរើហើយធ្វើសាជាថ្មីក៏ដោយ